ទស្សនិកជនជាទីមេត្រីកិច្ចជាសរុបមានរករោះធនធ្ងន់ចំនួន321គ្រឿងហើយបានសន្យាផ្ដល់ជូនទៅកាន់ប្រទេសអ៊ុយក្រែនដើម្បីប្រយុទ្ធតតាំងនៅក្នុងសង្គ្រាមជាមួយរុស្ស៊ីនេះគឺជាការបញ្ជាក់របស់ឯកអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំនៅប្រទេសបារាំងក្នុងបទសម្ភាសន៍ជាមួយទូរទស្សន៍ BFM នាថ្ងៃសុក្រសប្តាហ៍នេះឯកអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំប្រទេសបារាំងបាននិយាយថាកិច្ចជាសរុបមានរថក្រោះចំនួន321គ្រឿងដែលត្រូវបានសន្យាផ្ដល់ឲ្យអ៊ុយក្រែនពីសំណាក់បណ្ដាប្រទេសជាច្រើននេះបើតាមការចេញផ្សាយដែលទីភ្នាក់ងារសារព័ត៌មាន AFP នៅព្រឹកថ្ងៃសៅរ៍ទី28ខែមករាឆ្នាំ2023លោករ៉ាឌីមអូមែនសិនកូដែលជាឯកអគ្គរដ្ឋទូតអ៊ុយក្រែនប្រចាំប្រទេសបារាំងបានធ្វើការអះអាងបែបនេះនៅក្នុងបទសម្ភាសន៍ជាមួយនឹងទូរទស្សន៍ BFM នៅថ្ងៃសុក្រសប្តាហ៍នេះថ្លែងនេះឱកាសនោះលោកអូមេសិនកូបានគូបញ្ជាក់ដូចនេះថាមកទល់នឹងពេលនេះបណ្ដាប្រទេសជាច្រើនបានសន្យាជាផ្លូវការថានឹងបញ្ជូនរថក្រោះធនធ្ងន់ចំនួន321គ្រឿងសម្រាប់អ៊ុយក្រែនដែលមានការបរិឆេទនៃការប្រគល់ខុសគ្នាហើយយើងពិតជាត្រូវការជំនួយទាំងនេះឲ្យបានឆាប់តាមដែលអាចធ្វើទៅបានគូបញ្ជាក់ផងដែរថាលោកអូមេសិនកូមិនបានបញ្ជាក់លម្អិតថាតើប្រទេសនីមួយៗបានសន្យាផ្ដល់រថក្រោះប៉ុន្មានគ្រឿងនោះទេខណៈបណ្ដាប្រទេសលោកខាងលិចជាច្រើនដឹកនាំដោយសហរដ្ឋអាមេរិកនិងអាល្លឺម៉ង់បានប្រកាសផ្តល់រថក្រោះធុនធ្ងន់ឲ្យអ៊ុយក្រែនជាបន្តបន្ទាប់